បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីត្រាក់តមួយគ្រឿងគឺ022គឺម្ចាស់ត្រាក់តគាត់ហៅខ្ញុំឲ្យទៅផោទៅផោបងហោះឲ្យគាត់ឥឡូវសូមបងប្អូនរងចាំទស្សនាទាំងអស់គ្នាតើទីតាំងរបស់វានៅខាងណាដែរចង់កល់បែរហើយកល់ស្ទើរអត់លឿនណាស់ទេទៅវាយអាមុនណាអត់ដល់នេះណាអត់ដល់អស់ហើយបងខ້ອຍយ៉ាប់ដែរលឿនបោះហើយយ៉ាប់អរើតងយ៉ាប់តងនេះនេះមើលពីនេះតើតងកោ
ាន់12ម៉ោងមើលនេះកង់ស៊ីមនេះ921ប្រហែល1012ម៉ោង